អនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាយល់យ៉ាងណាដែរហុងភិរិនអច្ឆរិយៈកម្ពុជាថៃនឹងអាចផ្ដល់សញ្ជាតិឲ្យគាត់នៅទីនោះជារៀងរហូតដោយដែរប្រិយមិត្តក៏ដូចជាប្រជាជនខ្មែរទូទាំងប្រទេសបានទទួលជ្រាបរួចមកហើយអំពីព័ត៌មានតាក់ទងនឹងយុវជនខ្មែរមួយរូបដែលមានឈ្មោះហុងភិរិនអាយុ23ឆ្នាំជានិស្សិតអាហារូបករណ៍សិក្សានៅសាកលវិទ្យាល័យក្នុងប្រទេសថៃដោយបានបញ្ចេញសមត្ថភាពរបស់ខ្លួននៅក្នុងកម្មវិធីដ៏ល្បីមួយក្នុងកម្មវិធី Super 100របស់ស្ថានីយទូរទស្សន៍ថៃឈ្មោះ Workpoint Entertainment ដោយបានចងចាំលេខរាប់រយរាប់ពាន់ខ្ទង់និងប្រជាប្រតិទិនជាច្រើនឆ្នាំទៀតផងដែលមនុស្សដទៃទៀតមិនអាចធ្វើបានដោយគាត់រហូតធ្វើឲ្យកក្រើកកម្មវិធីទាំងមូលមិនថាគណៈកម្មការនិងទស្សនិកជនបានកោតសរសើរមិនដាច់ពីមាត់នោះទេជាមួយគ្នានេះដែរចាតាមរយៈគណនី Facebook ឈ្មោះអ្នកតាមដានកីឡាបានមានការលើកឡើងថាហុងភិរិនអច្ឆរិយៈកម្ពុជាបារតថាភិបាលកម្ពុជាមិនយកចិត្តទុកដាក់ទេថៃនឹងផ្ដល់សញ្ជាតិឲ្យគាត់នៅទីនោះជារៀងរហូតមិនខានឡើយយប់នេះថៃហៅសម្ភារក្នុងប៉ុស្តិ៍ទូរទស្សន៍ទៀតហើយចុះខ្មែរយើងបានធ្វើអ្វីខ្លះចំពោះគាត់ហើយឬនៅកំចាំតលតែបាត់បង់ទើបដាក់ស្ដាយក្រោយដឹងហើយថាមិត្តជិតខាងយើងគេឆ្លាតណាស់ខ្ញុំសរសេរលេងលេងតែវាជាការពិតមួយដែលត្រូវតែថៃរក្សាទោះបីជាថៃថាវត្តមានភិរិនក្នុងកម្មវិធីទូរទស្សន៍ធ្វើឲ្យមិត្តភាពកម្ពុជានិងថៃមានភាពជាបងប្អូនកាន់តែប្រសើរឡើងក៏ដោយសូមជម្រាបផងដែរថាយុវជនហុងភិរិនអាយុ22ឆ្នាំកើតនៅក្នុងស្រុកចំការលើខេត្តកំពង់ចាមកើតក្នុងគ្រួសារលំបាកមធ្យមនៅអាយុ9ឆ្នាំឪពុកម្ដាយចាប់ផ្ដើមមានការឈ្លោះប្រកែកគ្នាដល់ពេលអាយុ11ឆ្នាំពួកគាត់ទាំងពីរក៏បានចែកផ្លូវគ្នាក្រោយមកយុវជនរូបនេះក៏បានមកសិក្សានៅទីក្រុងភ្នំពេញក្រោមការចាក្រោមការទទួលបន្ទុកពីម្ដាយរហូតទទួលបានអាហារូបករណ៍ទៅសិក្សានៅប្រទេសថៃដូចសពថ្ងៃនេះចំណែកជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាហុងភិរិនអច្ឆរិយៈកម្ពុជាថៃនឹងអាចផ្ដល់សញ្ជាតិឲ្យគាត់នៅទីនោះជារៀងរហូតចាបើសិនជាកម្ពុជាមិនចាមិនសូវជាអើពើចានេះខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា